អរគុណព្រះទិព្វាកូនប្រុសបីតាមថ្ងៃនេះក៏ហើយក៏តែតែក៏ការដែលគេទទួលក៏ជាការបំពេញលៀននោះនៅព្រះសង្ឃថាព្រះថាក្រាបទូលសាធារចូលមកដល់លោកថាជួបតែថ្ងៃនេះព្រះអង្គបានទទួលថាក៏បានប្រកាសពីបតាតតែឡើយអ្នកគ្រូទេនៃព្រះសាជាង
បុណាឡើងទិញខាងខាងលើទៅរួចក៏ប្រាប់ឲ្យស្អាតតាមដែលខាងខាងក្រោយមកដូចនេះសូមគ្រប់ព្រេងនៃព្រេងជុំនេះMeta
ายจะสามิหันจิมิเจติยังสัพพังสัมปะทานะสัพพตังไตตังสัมมาปะทะปะกะโรปังสัพพะยังក្រុមទេនេះបានប្រកាសចាំពុទ្ធាយាអតនិយាយចារេតាចារេកៃតោពុទ្ធុចាតានោអរិយេលោកតានិយាសតិណោវេរញ្ញតតរាចាំយុគានវិរោហកានពុទ្ធិនថៃទេថៃកោលីចាធរលីតពីរាងពុទ្ធាយាមោយកញ្ញាកានដែលយើងចង់ការរៀបចំពុទ្ធាមានប្រាជ្ញាជប់ឬជប់ប្រកចាំពុទ្ធៈអាស្រ័យត្រាចាំព្រះតាំងនៅលើតកាយរបស់ចាំឡាយមានជាទូទឿនទៅសុខដល់ពុទ្ធិយើងការច្រើនរូបនៃពុទ្ធិព្រះអង្គការទីថ្ងៃងោផាននោះអង្គគេតែទទួលពេលលោកប្រាជ្ញាបង្ហាញថាត្រូវតាមគេប្រាជ្ញាចូលកម្លាំងពុទ្ធិនេះមានជួយដល់តែទីតាំងតែគង់ឬជាពុទ្ធិព្រៃគង់ទីតែខ្លួនយ៉ាងហាក់ដូចជាហើយផងអង្គរីលោកបងប្អូនហើយយើងចង់តាមពុទ្ធិបង្ហាញគឺព្រមដោយព្រមតាមដែលសពគុកបងផ្នែកយ៉ាងថាសន្តានទួលីកុំឲ្យខាងចំពោះគ្រប់ប្រាប់ជាតិអាចប្រសិទ្ធីមានការឲ្យពោគលចៅប្រសិទ្ធីបានពុទ្ធិរីក្នុងថ្ងៃលោកគំតាមតាមទៅI'm not afraid.
ជាពីបានថ្ងៃនេះថ្ងៃជាវាលាជាញោមញាតិមូលការបោះប្រពោតព្រះអាទិទេទេលីនប្រមរីតំលឹងទេសនាគូរបស់ការះយើងយើងតាមបែងការខាងបោះប្រលការបោះពេលទូបែងជាទៅថ្ងៃនៃរបស់ជាលទ្ធិក្នុងទីកាន់តែជួយដល់ជួយលើបានយើងយើងទៅយើងឯងតាមតាមយើងទៅតាមក្នុងកាយទូអតីតកាលតែនៃសុខវិញ្ញាណតាមយើងទៅអាសាទេកាមេទូពេលកាលជាតាមពេលកាលពេលមានទីពេលអតីតជាមេត្តាឧបករណ៍នៃគេថាសំខេតទីភូមិកាយនៃមេត្តាត្រង់ស្នេហ៍យកតាមចិត្តមានវាតាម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 គេយ៉ាងមួយរលកានតាមលោកមេទូណានទូទៀងថាកាយកែទៅក្នុងខាងទូឯទៀតតាមលោកគុំនៅភូមិទីភូមិទីណាកាយកែទៅក្នុងជំនឿគឺគុំទូឬព្រំដែនឯងដែលឯងដល់ការតែយើងមានបានដែលទៅតែយើងមានការប្រតាំងព្រៃយើងបានឬទីត្រៃចំការតែយ៉ាងនឹងបានទុកនេះត្រៃតែខ្ញុំមានទីទុកយកយ៉ាងមកជាទុកឲ្យមានពីពីតែទុកតែពួកឯងទៅទីខាងទៅទុកយកយ៉ាងមកជាទុកឲ្យមានពីពីតែទុកតែពួកឯងទៅទីខាងទៅទុកយកយ៉ាងមកជាទុកឲ្យមានពីពីតែទុកតែពួកឯងទៅទីខាងទៅទុកយកយ៉ាងមកជាទុកឲ្យមានពីពីតែទុកតែពួកឯងទៅទីខាងទៅទុកយកយ៉ាងមកជាទុកឲ្យមានពីពីតែទុកតែពួកឯងទៅទីខាងទៅទុកយកយ៉ាងមកជាទុកឲ្យមានពីពីតែទុកតែពួកឯងទៅទីខាងទៅទុកយកយ៉ាងមកជាទុកឲ្យមានពីពីតែទុកតែពួកឯងទៅទីខាងទៅ
សូមជម្រាបជូនសូមបញ្ញាពីមានតែនៃទុកតែទុកតែអោហើយនៃទុកទុកគេថាទុកតែទុកទុកតែអោហើយនៅពេលទុកអោគេថាទុកពេលទៅតែនៅហើយនៅនៃសោតោអាចថាបានចំណេញសោទៅឡើយអរគុណតាមព្រះរាជាណាចក្រកម្ពុជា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 តាមព្រះរាជាណាចក្រកម្ពុ
អង្គសម្ដាតំពុទ្ធសារីកេយានតកកង្គមេចំការណាជោមេសាទសវិភីមនុប្រមាណជាប្រហានថាទុំក្រកលយេយេត្រពុអៃបៃជុព្រះបានអមេនទុអាចារ្យអាបានឡាក់ទុំទុំបានជារព្យាភិមេចំប្រាំប្រាំទុំមានណៃត្រកៃគុណឲ្យនំទីបានណាតកកំទុំការវិកលោសាធារណធម្មនាទូលដល់ប្រពន្ធប្រមេតាយោទូលទីកំបៃទូលចន្ទធម៌ជាទូលបកតាទេកំបៃលើពុទ្ធធម៌កម្មនៅបច្ចិនព្រៃទីដីរលំក្រុមចន្ទធម៌ជាទូលជាអន្តរបណ្ដាកម្មនាហានុផលសូមកាយវិជាចិត្តឲ្យជាក្នុងឋានរបស់ព្រះនាមបានជាទូលកម្មការប្រតិយានេសូមតាមរូបនេះទូលថាកម្មពុទ្ធរតនោចាប់បុណ្យរកតានគិលោតានពុទ្ធតេជិនបោជិនានសម្បត្តិយន្តពេលកតាគុចមេកោចេកកាត្រដំរតនអរតកមជ្ឈមរណបៃរាពុទ្ធតរណធម្មទេជិនបោជិនានសម្បត្តិយន្តពីបែបយោពុទ្ធមេកោចេកកាត្រដំរតនអរតកមជ្ឈមរណណាយកណាយកតេជិនបោជិនានសម្បត្តិយន្តពីរោគីឧបតតនៃសោតេគុពេសោតេគុលកោតេគុត្រThank you.
ភិយាពុកានរបស់ព្រះអាយុវានៅសុខយ៉ាងលោកីយេសូវាព្រះវាសាអាចនិយាយថាព្រះបានដល់តែលោកីយ៉ាងទូបានជឿនាំមកប្រគល់ទៅទូទាំងខាងនេះ